តើតើនឹងសំណួរមួយទៀតដែលបងប្អូនយើងបានសួរថាតើការធ្វើជាមូមុនទៅធ្វើហាជីឬក្រោយពីធ្វើហាជីបានឬអត់ការធ្វើជាមូមិនដើម្បីប្រមូលលុយទេគឺធ្វើជាមូក្នុងនាមជុំបងប្អូនដើម្បីលាគ្នាមុនពេលធ្វើដំណើរករណីនេះជាការបសារគាត់ធ្វើនៅក្រោយពេលវិលត្រឡប់មកវិញព្រោះថាក្រោយពេលវិលត្រឡប់មកវិញគឺមានដលលដែលបញ្ជាក់ប្រាប់ច្បាស់យើងអាចធ្វើក្រោយពេលវិលត្រឡប់មកវិញជាការបសារប៉ុន្តែជាមួយអ្នកដែលធ្វើមុនក៏មានបញ្ហាដែរជាមួយអ្នកដែលគាត់ធ្វើមុនក៏មានបញ្ហាដែរសំខាន់គាត់ក៏មានចិត្តគិតថាហាជីគាត់អត់សារលើកឡើងតែបានធ្វើជាមូទីមួយគាត់កុំចាត់ទុកថាជាមូនោះពាក់ព័ន្ធនឹងហាជីមានន័យថាជាមូនេះជាអាម៉ាល់សលេះផ្សេងដែលគាត់ធ្វើមិនពាក់ព័ន្ធហាជីទេហើយគាត់ជាលក្ខណៈដែលបងប្អូនគាត់មកជួលដំណើរគាត់ជួបជុំគ្នាគាត់ធ្វើក្នុងលក្ខណៈហ្នឹងអញ្ចឹងគាត់កុំកំណត់ថ្ងៃខែកុំកំណត់ចាំបានការជួយពីអ្នកដទៃហើយកុំកំណត់ថាជាមូនោះពាក់ព័ន្ធនឹងហាជីបើគាត់ធ្វើក្នុងលក្ខណៈបំណងថាបងប្អូនជួបជុំគ្នាមុនពេលគាត់ចេញដំណើរលក្ខណៈហ្នឹងគឺមិនបញ្ហាទេអញ្ចឹងជាសង្ខេបអ្នកដែលធ្វើមុនក៏មិនបញ្ហាដែរប៉ុន្តែមានលក្ខខណ្ឌកុំឲ្យគាត់មានបំណងរយៈកុំឲ្យគាត់មានបំណងកំណត់ថាជាមូលនឹងពាក់ព័ន្ធនឹងអាជីការធ្វើមុននោះលក្ខណៈហ្នឹងគឺមិនបញ្ហាទេប៉ុន្តែដើម្បីគេចផុតពីបញ្ហាហ្នឹងជាការភាសាដែលគាត់ធ្វើក្រោយពីមកវាអាជីវិញដើម្បីតាមដល់គុណជួយអល់ឡោះសម្រាប់ដែលបានសម្រួលឲ្យគាត់ធ្វើអាជីបានជោគជ័យហើយធ្វើដំណើរបានសុខសាន្តហើយក៏ដូចជាការជួបជុំគ្នាក្រោយពេលដែលយើងបែកគ្នាអញ្ចឹងតើតើនៅបញ្ហាជាមួយនេះគឺមិនបញ្ហាទេមុនឬក្រោយប៉ុន្តែក្រោយគឺល្អប្រសើរក្រោយគឺល្អប្រសើរជាង